ជីមកផ្លូវច្រើនមកទៀតជីមកផ្លូវច្រើនហើយខាងគាត់បោះឡើងបោះឡើងទៅមកខាងគាត់អត់មានភ្លើងចាំងហ្នឹងចាំនេះថាបងឯងជីជីលើត្រង់ហើយគាត់ចាញ់ឆ្លងវិញមកបាទចាញ់ទៅខ្លួនជំនួយខាងនេះបានគាត់ចូលនៅខាងនេះគាត់ចាញ់មកអូគាត់ចាញ់មកមានភ្លើងមានអីបាទហើយសំសពគាត់អត់មានភ្លើងហីឡានហើយទៅនេះគាត់ចូលហើយទីនេះមួយគាត់អីចឹងដែរហើយគាត់ចាញ់មកអូមិញមើលបន្ទាប់ពីបុកហើយគាត់បាននិយាយថាម៉េចឬក៏ចាក់ថាម៉េចដែរគាត់បានមកខ្ញុំពេលបងមកបច្ចុប្បន្នមកគេណៃប៉ណៃចង់ម៉េចអណៃគិតថាម៉េចឥឡូវនិយាយលឺសងឥឡូវគាត់ចង់ទៀតមកនិយាយលឺលឺសម័យនេះដាក់បានខាងគាត់មិនមិនគាត់គាត់ចង់ឲ្យមានណាសងឲ្យខ្ញុំទៀតណោ150ហើយបងសងគាត់ឬក៏ស្គាល់សងបងខ្ញុំសងគាត់150គាត់កាត់ថ្លៃជាគៀងហើយនឹងខាងអាកាងហ្នឹងជាគៀង70រៀលហើយកាង30រៀលហើយគាត់ថានៅពលាឆ្នាំនៅអីទៀតគឺគាត់ទៅ150ដុល្លារបាទគាត់ទៀមទីឲ្យបងសងវិញបាទបាទបន្ទាប់ពីគាត់អឺហើយបន្ទាប់មកបាទគាត់ច្រឡោតមកគាត់ច្រឡោតមិនបងគាត់ច្រឡោតមិនគាត់ច្រឡោតគាត់ប្រើសម្ដីរបៀបកំហុសរបៀបថាសឡុតយើងបាទគាត់ប្រើសម្ដីសឡុតយើងសឡុតថាម៉េចបងសឡុតថាម៉េចថាហើយមិនអណៃឥឡូវចង់ម៉េចឥឡូវអណៃសងឥឡូវអណៃគិតថាម៉េចឥឡូវបាទឥឡូវអណៃសំណងណាអណៃសងអត់ឥឡូវអណៃចង់ទៅខាន់ឬមួយក៏ម៉េចគាត់បានប្រើសម្ដីមកសឡុតខ្លាំងខ្លាំងចឹងឡើយបាទបងមួយណាបងបងមួយណាមិត្តភក្តិគាត់បងអាវខ្មៅមិត្តភក្តិគាត់ហើយបងអាយសហ្នឹងគាត់មកសន្ទុះមកបានគាត់ច្រឡោតមកតាមគាត់គាត់ច្រឡោតថាម៉េចដែរបងគាត់ច្រឡោតមកព្រោះឯងក៏ឆ្លើយម៉េចអា3នេះឯងនិយាយមួយក៏អត់និយាយមួយចឹងមុនបងក៏ខ្ញុំលើកដាក់មុនបងខ្ញុំក៏សុំតោគាត់ដែរបាទបើច្រឡោតអញ្ចឹងហើយយើងសម្រួលគ្នាបំបាយផ្លូវគ្នាមកទៅព្រោះខ្ញុំក៏មិនជាអ្នកខុសដែរតែគាត់ចាញ់មកអត់មានភ្លើងសញ្ញាតែគាត់ថាហ្នឹងណៃសុំតោះមិនកើតណៃខ្ញុំមានមើលឡានខូចខាតហើយតែខ្ញុំក៏មានចេតនាដែរពូក៏ឡើងមកហ្នឹងអត់មានបត់ឡើងមកហ្នឹងអត់មានភ្លើងសញ្ញាឯដែរហើយសំរាប់គាត់ចេញពីផ្ទះហ្នឹងហ្មងឬក៏ចេញពីផ្លូវគាត់នៅកន្លែងនៅលើផ្លូវព្រោះគាត់ចូលភោជនីយដ្ឋានហ្នឹងគាត់ចូលភោជនីយដ្ឋានខាងក្រោយខ្នងហ្នឹងបាទគាត់ចូលយើងមិនចេះគាត់នៅហ្នឹងទេចេះគាត់នៅហ្នឹងឯងគាត់ចូលភោជនីយដ្ឋានអត់ទៅឥឡូវនេះដំណោះស្រាយយ៉ាងណាវិញក្រោយកាលហេតុទៅខណ្ឌអត់ទៅអូនលទ្ធភាពមិនដែរអត់មានន័យត្រូវសងអត់មានន័យត្រូវសងគាត់ទេបាទអញ្ចឹងមានន័យថាគាត់បើកមកហងចេញមកហ្មងឬក៏មិនគាត់ចេញមកកាត់ទៅទាំងទៀតហ្មងកាត់ទៅទាំងហើយអត់មានភ្លើងអត់គាត់បើកភ្លើងសញ្ញាពេលយប់អញ្ចឹងអ្នកបើករថយន្តហ្នឹងបងមួយណាដែរបងអាវសបើមើលយល់មើលមួយណាអាវសណាច្រើនហ្នឹងបងអាវសបែបវ៉ែនតាអាវសបែបវ៉ែនតាហ្នឹងអូខេគាត់ហៅវត្តគិតមិនដែរគាត់ក៏មានចិត្តអកលនិយាយថាវត្តទាំងអស់គ្នាបានដែរអូខេបាទព្រោះឥឡូវមិនស្ថិតលើឬក៏អីទេស្ថិតលើច្បាប់បាទគឺថៃលើច្បាប់បាទហ្នឹងហើយបកលើច្បាប់បាទហ្នឹងហើយព្រោះយើងជាពលរដ្ឋធម្មតាទេបាទអរគុណច្រើនអរគុណបាទនេះមកអ្នកអាចជ
ឥឡូវសុំមកដល់ចាំម៉ូតូគឺពាក់ផ្លាកលេខបាទភ្នំពេញ 1BX បាទ 4130 គាត់បាទប៉ះជាមួយរថយន្តម៉ាកបាទលុយស៊ីបាទពាក់ខេមរៈភូមិន្ទបាទបាទពាក់ផ្លាកភូមិន្ទគឺពាក់ផ្លាកលេខ2បាទ2487បាទបងបងស្រីអីបងអត់បើបងបងស្រីអីចាំអូនសុំបងថាបងបងស្រីឬក៏មិនថាបងស្រីទេបងបងស្រីបាននេះបងស្រីបានមិនគាត់តែបានឬក៏បងតែបានគាត់តែសញ្ញោឡានគាត់តែសញ្ញោឡានហើយបងស្រីគាត់បានគាត់ខ້ອຍចេញពីណាដែរគាត់ចេញពីណាកន្លែងគាត់ចេញពីមិនថាទេគាត់ទៅអូចូលគាត់ចេញមកបាទឡានគាត់ចាំមកបាទបើ7ម៉ោងគឺអត់មានជើងជើងសញ្ញាឃើញទេហើយឆំសុំគាត់ក៏មានជើងសញ្ញាដែរអូតែនេះថាមកឈរនៅម្ដុំនេះដែរអត់ឈរទៅដល់ហើយយន្តអញ្ចឹងមកបុកយន្តគាត់ហ្នឹងទៅតែឥឡូវមិនដឹងមកកាត់អត់ទេជាចំណងបុកខ្ញុំជាមទីពីបងបាទប្រាក់ប្រមាណណាប្រាក់150គាត់កាត់បែកឬគាត់អាហ្នឹងគាត់ថាតើថាគេរំដាំមកខ្លួនឯងដល់ការនេះការនេះខ្ញុំយកបាទបានការខាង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 បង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 ខាងម៉ូតូឬក៏អ្នកដែលធ្វើដំណើរតាមដងផ្លូវមានទេដោយសារអត់មានទេខ្ញុំឃើញគាត់ជិះម៉ូតូមកពីនោះពីនោះឲ្យបងមិនទាន់បងស្រីគាត់ទៅបងសួរថាបងមានខ្ញុំអត់មានទេអត់មានទេបាទហើយតែខ្ញុំក៏ឲ្យបញ្ញាខ្ញុំគឺលើកដៃប្រាប់គាត់ចឹងឲ្យបងពាក់អាវពណ៌ខ្មៅទៀតមើលពីចង្ងាយឃើញណាបងប្រុសបាទបើពាក់អាវពណ៌ខ្មៅបងប្អូនមើលក៏មើលមិនឃើញទេបងផ្នែកទាំងខ្សោយទៀតចាប់តែជិះម៉ូតូភ្លើងភ្លឺប៉ុណ្ណេះមើលមិនឃើញខ្ញុំបងរឿងបាទហើយចាំតែចឹងបាយហៀរដៃទេបងបាទបាទគាត់ជិះមកលឿនខ្ញុំរៀបដៃថារៀបដៃរៀបដៃមិនដឹងថាមើលមិនឃើញអាកាមនេះក៏បុកដានយកតែម្ដងអូនេះបើតាខ្ញុំបើគេចបុកមកហើយបងតាខ្ញុំអត់ខ្ញុំអត់ទៅបាយឡានខ្ញុំខ້ອຍគេក៏គាត់បុកខ្ញុំវិញនិយាយថាមួយពេលឡានតែគាត់ដាក់ដល់គាត់ធ្វើបុកហ្នឹងអត់ទេតែនិយាយខុសទីឡានគាត់ជិះមកវិញកន្លែងនេះតាមច្បាប់ហ្នឹងបាទពេលមើលផ្លាករេខប៊ិចស៊ីបាទ AX បាទ400បាទគឺពាក់ផ្លាកលេខខេមរៈភូមិន្ទបាទ2បាទ29បាទ87បាទប៉ះជាមួយម៉ូតូឥឡូវភាគី2កំពុងមានការចែកគ្នាបាទចាំមើលយ៉ាងម៉េចរងចាំមន្ត្រីជំនាញបាទមើលតាមមន្ត្រីជំនាញដោះស្រាយសិនបាទណាខ្ញុំថាមនុស្សគេបោះស្រាយគឺដូចជាដំណើរទៅថាយកទៅរៀនខ្លួននេះបន្តែខ្ញុំ
ខ្ញុំនៅកន្លែងនេះខ្ញុំតាក់ទៅតែម្ដងប៉ុន្តែខ្ញុំជឿតន្ត្រីពុតម៉ែប៉ុន្តែខ្ញុំអត់មានដបងភ្លើងពុតម៉ែប៉ុន្តែខ្ញុំឃើញគាត់ទីមកខ្ញុំរៀដៃចេះគឺដៃយងបាទរៀដៃគាត់ឈប់អត់បាទតែគាត់ឈប់ឡានឲ្យឈប់ទេតែរៀឡើងខ្ញុំដៃខ្ញុំរៀដៃឲ្យម៉ូតូឈប់ព្រោះម៉ូតូម៉ូតូទេយើងមិនគួរមកផ្ទះឡានយើងនៅជិតឡាននេះយើងទៀតឲ្យគាត់ចូលឈប់យោឡាននឹងគាត់អត់មានភ្លើងបើកទេបាក់បាក់ភ្លើងទេភ្លើងបើកបើកឲ្យឆែកកាមេរ៉ាមើលអញ្ចឹងចុះមិនហាក់ខាងម៉ូតូមិនថាបើកមិនថាបើកបងខាងម៉ូតូជួយចូលមកទីបងចូលនេះមើលបងខាងម៉ូតូជួយចូលមកទីខាងម៉ូតូមើលណាបងចូលមកបាទគាត់បើកភ្លើងហ្វរវៃសញ្ញោបត់ចេញចូលមកបើចូលមកកណ្ដាលហើយខ្ញុំក៏ឈរចឹងមើលឡានតាតែម៉ូតូលឿនបើស្នាខ្ញុំឈរនៅមុខឡានហ្នឹងអត់ទេថាក៏មុខខ្ញុំតែណៃមិនឃើញម៉ូតូហ្នឹងអីឃើញឡានហ្នឹងបើកភ្លើងអត់មិនមានឃើញភ្លើងហងមិនមានឃើញជាសញ្ញាហ៎ឥឡូវណៃមានឃើញបងលើកដៃឃើញរួចបើសិនជិតឃើញឆ្លងទៅអត់ឃើញទៅមិនអាយ៉ាឡានខ្ញុំបើដល់ភ្លើងអានយកមកឃើញខ្ញុំបើខ្ញុំនៅមុខហើយខ្ញុំនៅមុខឡានហើយលើកដៃបងសុំបញ្ជាក់តិចពេលបងមកដល់មានឃើញរថយន្តបើកភ្លើងឬក៏អត់មានអីឬក៏គាត់លើកដៃឃើញអត់ឃើញភ្លើងឃើញឃើញបាទអូយើងទៅបងប្អូនមិនដាច់ទៅលោកណាឃើញភ្លើងឡានយកភ្លើងឡានទៅទៅក្រោយណាហើយយកឲ្យមិនឃើញបងអត់យើងនិយាយទៅឲ្យមានភ្លើងទៀតតោះខ្ញុំបុកហាត់បាត់ថ្ងៃទៅម្ដងក្រុមនេះបងមកគឺគួរគេផ្លូវដល់ដល់ណោទេអូនឯងបើមកលឿនដល់ពេលទៅបងរៀនដៃរៀនដៃធ្វើឲ្យលឿនទៅបងថយក្រោយវិញមែនទេបងបងបងតើបីសវត្តភាពណាដែរចាំបើតាបងនឹងចូលមកឡានទេចុះបងឯងបើតិចឡានបុកបងមកមិនទៅខ្ញុំមកគ្រូឆ្លាក់បងនិយាយរំទៅនិយាយចោះមកពីអូនទៅជីលឿនពេកបើសិនជាគាត់មានបើជីរត់បានល្មមទៅអូនឯងឃើញបងលើដៃអូនឯងបើសិនជាខំឲ្យបានហើយភ្លើងខ្ញុំនឹងអុយនេះអុយនេះនេះញោញោឡានទៅជួឡានគាត់ថាគាត់ថាឡានចុំរេរេរេຕົកមកវាយមកអូនឯងម៉ាំងបាត់ទៅនឹងពេញទៅទៅខ្ញុំឯងខាងទៅលើខ្ញុំនឹងអុយនេះអីឡានគាត់មិនហៅថាគាត់ឡានគាត់ចេញមកមូលទេមែនទេឡានគាត់ចុះទៅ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 គាត់បាយភ្លើងសញ្ញោសុំអញ្ចឹងមានតែគាត់ឆ្លងផ្លូវម៉ៃជី4មកវាយមកហ្នឹងហើយទៅធ្វើយីគាត់ឆ្លងទៅបងអើយឡានគាត់ចេញមកទៅចុះពីផ្ទះចុះពីផ្ទះណ៎ចុះពីមុខផ្ទះនេះចុះមករ៉េរ៉េហើយឡានគាត់សុំផ្លូវប៉ុន្តែម៉ូតូនេះលឿនពេកបាទនេះគាត់ឆ្លងផ្លូវហើយឡានមិនមែនថាគាត់ចេញមកវូមែនទេឡានគាត់ចេញមកទៅទៅទៅហ្នឹងចេញទៅឆ្លងទៅមកខាងស្នាមវិញហ្នឹងហើយតែម៉ូតូលឿនមកពីហ្នឹងពេកបាទប្រិមិត្តឥឡូវនេះយើងបាយឃើញកណ្ដាលនេះបាទតែឡានគាត់មិនមែនមកលឿនមកបើតោដួងតោនេះតោដួងបាទប្រិមិត្តឥឡូវភិក្ខុទាំងពីរកំពុងតែមានការរជែកគ្នាបាទទីតាំងថាទៅតាមសង្កាត់បឹងកង្កងបាទទី2បាទខណ្ឌចំការមូនបាទរីជីវុពេញបាទមិនមានរងរបួសទេក្រណោការខូចខាតបាទរថយន្តនេះគឺពាក់ប្លោកលេខខែមដាក់ពបិនបាទ2 29បាទ87បាទលឺ AX បាទ400បាទលឺស៊ីបាទបាទប្រិមិត្តគណៈពេលនេះក្រុមការងារផុសស៊ីវីដេអូសូមបញ្ចប់ការឡាយទៅប៉ុណ្ណឹងសូមអរគុណបាទសូមជម្រាបលាគុណបាទ